ាអញ្ចឹងបើសិនជាបងប្អូនអាចមានសំណួរអីអាចសាកសួរពួកខ្ញុំបានណាចាបងគ្រូចុះការប្រើប្រាស់ថ្នាំគីមីមិនបានត្រឹមត្រូវនឹងអាចឲ្យយើងមានគ្រោះថ្នាក់ដល់ស្លាប់បានអត់ចាអរគុណសម្រាប់សំណួរបងនិយាយទៅថ្នាំគីមីកសិកម្មហ្នឹងគឺវាអត់ល្អទេសម្រាប់ប៉ះពាល់ដល់ខ្លួនយើងហើយគឺប៉ះពាល់ដល់សត្វហើយនិងបរិស្ថានជុំវិញខ្លួនយើងទៀតផងម្យ៉ាងវិញទៀតសម្រាប់កសិករណាដែលប្រើប្រាស់ថ្នាំគីមីកសិកម្មលើកម្រិតវាធ្វើឲ្យរុក្ខជាតិយើងមានជាតិពុលអញ្ចឹងពេលដែលផ្លាស់ការចេញមកគឺអត់សមស្របសម្រាប់បរិភោគទេគឺធ្វើឲ្យមនុស្សយើងពុលផងដែរសំខាន់គឺធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធទឹកជុំវិញយើងទៀតផងធ្វើឲ្យប្រព័ន្ធទឹកយើងមានជាតិពុលហើយប្រព័ន្ធទឹកដែរមានជាតិពុលដោយសារសារធាតុគីមីកសិកម្មអាចធ្វើឲ្យពុកម៉ែបងប្អូនក៏ដូចជាអំពុម្មីឈឺក្នុងរយៈពេលយូរមែនទែនចំណាយអាការៈនៃជំងឺវិញគឺធ្វើឲ្យយើងមានអាការៈក្អួតចង្អោឈឺក្បាលស្បែកយើងឡើងកន្ទួលរមាស់ឆាប់ផ្លិចហើយអ្វីដែលកាន់តែធ្ងន់ធ្ងរគឺប៉ះពាល់ដល់ជីវិតយើងទៀតផងហើយវិធីការពារគឺពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវតែចូលរួមសបផ្សាយទៅកាន់អ្នកដទៃផ្សេងទៀតឲ្យបានយល់ដឹងអំពីផលប៉ះពាល់នៃការកើតឡើងពីការបំពុលថ្នាំគីមីទាំងអស់នេះទៅកាន់មនុស្សរុក្ខជាតិហើយនិងបរិស្ថានជុំវិញខ្លួនរបស់យើងហើយមួយទៀតទៀតសោគឺបងប្អូនស្នើសុំអំចាស់សំការមានការទប់ស្កាត់នឹងការជៀសវាងនឹងការប្រព្រឹត្តថ្នាំគីមីកសិកម្មផងដែរអរគុណអញ្ចឹងដើម្បីការពារសុខភាពអំពុម្មីទាំងអស់គ្នាសូមប្រើប្រាស់ឧបករណ៍ការពារមួយចំនួនដូចជាស្រោមដៃម៉ាកបិទមុខស្បែកជើងក៏វែងក៏ដូចជាខោជើងវែងជាដើមអំពុម្មីទាំងអស់គ្នាចាអញ្ចឹងបើសិនជាបងប្អូនមានអាការៈថ្នាំខ្លួនឯងពុលថ្នាំគីមីឬក៏ជួបអ្នកណាដែលមានអាការៈពុលថ្នាំគីមីកសិកម្មនេះសូមព្រោះរាល់តែម្ដងសុខភាពប៉ុន្តែបើសិនជាយើងឃើញមានសត្វណាដែលស្លាប់នៅជិតទុំវិញយើងហ្នឹងសត្វហ្នឹងប្រហែលជាពុលដោយសារថ្នាំគីមីកសិកម្មសូមផ្ដល់ព័ត៌មានទៅកាន់អាជ្ញាធរចាអញ្ចឹងសម្រាប់ពេលនេះគឺយើងមានតែប៉ុណ្្នឹងដែរអញ្ចឹងអំពុម្មីអាចយល់បានទេចាអរគុណច្រើនអូអ្នកគ្រូពិសេសអ្នកគ្រូកើតអីហ្នឹងអ្នកគ្រូវិលមកអូអ្នកគ្រូអ្នកគ្រូអត់កើតទេអ្នកគ្រូអ្នកគ្រូអូយមកទៅប៉ែអត់កើតទេតោះទៅប៉ែគ្រូតោះអូត្រឡប់មកវិញចាដូចថាអ្នកគ្រូពិសេសគាត់ឈឺអ្នកគ្រូពិសេសគាត់យ៉ាងម៉េចហើយអ្នកគ្រូសុខាតាមមើលប្រហែលជាគាត់ខ្យល់មុនហ្នឹងខ្ញុំឲ្យគាត់ហាត់ប្រេងកាឡាហើយនឹងដាក់ថ្នាំកម្លាំងឲ្យគាត់ហើយឥឡូវគាត់បានសម្រាកហើយចាអញ្ចឹងអត់អីទេអ្នកគ្រូសុខាអាចទៅសម្រាកសិនទៅណាចាំខ្ញុំជិះអ្នកមើលថែគាត់បន្តក៏បានដែរមិនចាំបាច់ទេមកពីក្រៅហត់ផងអ្នកគ្រូទៅរកបាយរត់ទឹកសិនទៅអីទេអ្នកគ្រូសុខានៅម្ដងសុខភាពពេលមួយថ្ងៃម្នាក់ឯងហើយហត់ជាងពួកខ្ញុំទៀតអញ្ចឹងអ្នកគ្រូទៅសម្រាកសិនទៅណាបានតាំងពីដើមមកខ្ញុំនិយាយអីអ្នកគ្រូមិនដែលស្ដាប់ខ្ញុំស្រាប់ហើយយ៉ាងម៉េចអ្នកគ្រូThank you.
ហេតុអីបណ្ដោយមានរឿងចឹងកើតឡើងបានហេជួយពួកវាមិនបញ្ញត្តិដៃយោហេតុដឹងថាអាចចំណាយលុយអស់ប្រមាណលើពួកវាដើម្បីកុំឲ្យគ្រូពេទ្យបានរៀបសងសាយតែតាមពួកវាអាចចេះប្រយ័ត្នប្រយែងអញត្រូវការប្រមូលផលស្វាយអញនៅទឹកក្រោយស្ដាប់បានអត់បានច្បាស់តែបន្ទាប់ពីពួកវាបានស្ដាប់តែនោះរបស់ពួកពេទ្យបានរីមកពួកវាដូចជាអត់ចង់បាញ់ខ្ញុំគីទៅទៀតច្បាស់ហើយមួយរយៈនេះមានខែតែកតាតានពួកយើងខ្ញុំគិតថាច្បាស់បាក់សកម្មភាពមួយរយៈសិនឬក៏មួយច្បាស់ហៅមុំចឹងតែមានរឿងចឹងកើតឡើងតើតើបាត់ពីមុខពីមាត់អញច្បាស់ច្បាស់ខ្ញុំសុំច្បាស់ច្បាស់ក៏មិនខ្ញុំចេញច្បាស់បាយនៅចង់ធ្វើការនៅនឹងហើយត្រូវទៅស្ដាប់តាមបជាអញបាទខ្វាត់ច្បាស់ទៅប្រាប់ពួកវាឲ្យធ្វើតាមការណែនាំបានហើយវាចេះប្រយ័ត្នប្រយែងអីផងវិញបាទច្បាស់កុំឲ្យមានរឿងដល់អញទៀតហាខេនទុកអញអ្នកចាត់ការចាំមើលមើលលុយរបស់អញអាចធ្វើអីវាបានអត់បាទច្បាស់តែទំពីងនិយាយគ្នាសិនទៅណាពិសីមកយាយញុំមកអីខ្ញុំចាស់ហើយអ្នកគ្រូខ្ញុំទៀតទៅហើយខ្ញុំទឹកសិនចឹង
ឹងដែរអ្នកគ្រូពិសីបានធូរខ្លះនៅខ្ញុំបានធូរច្រើនទេអរគុណគ្រូប៉ារិណាដែលខំមើលថែចាបើសិនអ្នកគ្រូអត់យល់តោះទេខ្ញុំសុំសុំមួយបាននេះតើមានអីមែនម្សិលមិញខ្ញុំឃើញថាដងខ្លួនអ្នកគ្រូមានស្នាមជាំច្រើនតើអ្នកគ្រូកើតអីមែនហើយមិនបានអ្នកគ្រូមកឆែករាងកាយរបស់ខ្ញុំដោយមានការអនុញ្ញាតចឹងអឺមិនចឹងណាអ្នកគ្រូពិសីគឺដោយសារតែខ្ញុំធ្វើការផ្លាប់ដោះសង្គ្រាមពីអ្នកគ្រូហើយក៏ចែកដនឃើញថាមានស្នាមជាំច្រើនខ្ញុំសុំទោសផងខ្ញុំគ្រាន់តែធ្វើតាមទូនីតិតែប៉ុណ្ណោះអត់អីឲ្យខ្ញុំសុំទោសផងដែលស្រែកដាក់អ្នកគ្រូមិញចាអត់អីទេខ្ញុំលីតាពិសីឈឺទើបមកមើលចាំតាំងពីនិយាយគ្នាសិនទៅណាគួរចាពិសីមកយាយខ្ញុំអត់ដឹងហ្នឹងឡអីចឹងខាសអូពីបណ្ណា